រឿងបុរាណក៏មានរឿងសម័យក៏មានសម័យមុនក៏មានសម័យនេះក៏មានដែរខ្ញុំយករបស់គេហើយបើយើងយករបស់គេមកគេដៀលយើងទៀតគេថាអីក៏ល្មមមិនចាំមកលួចរបស់គេមកណាកុំឲ្យគេដៀលពីព្រោះយើងស្អីក៏មានដែរប្រទេសយើងគ្រប់បែបគ្រប់យ៉ាងស្អីមានទាំងអស់អញ្ចឹងកាលណាយើងចម្លងគេគេដៀលយើងហើយយើងថាបងអស់គ្នាហ្នឹងមិនមែនតែម្នាក់ឯងណាអញ្ចឹងសូមមេត្តាថែរក្សាវប្បធម៌ប្រពៃណីទំនៀមទម្លាប់ខ្មែរឲ្យខ្ជាប់ខ្ជួនជានិច្ចតាំងក្មេងសម័យមុនសម័យនេះគឺថាសុំអង្វរខ្ញុំសុំសព្វកុំឲ្យមានធ្វើព្រះតាំងព្រះអង្គហើយបើសុំយើងមានទំនៀមទម្លាប់ប្រពៃណីល្អយើងរស់នៅបានសុខហើយឋានៈដឹកនាំរបស់យើងលោកក៏សប្បាយចិត្ត 80% នៃតួសម្ដែងភាពយន្តរបស់ថៃគឺចេញពីសាលាល្ខោនតែម្ដងដោយឡែកអភ័ព្វតែស្រុកយើងគឺតួសម្ដែងជាពិសេសតារាភាពយន្តតារាវីដេអូគឺគេច្រើនតែឲ្យតម្លៃទៅតាមក្រមគ្នាគ្នាគេពីសម្រស់គេអត់បានគិតពីជំនាញអំពីកតាដែលមនុស្សម្នាក់ហ្នឹងបានឆ្លងកាត់ការសម្ដែងឆ្លងកាត់ការហាត់រៀនការសម្ដែងដែលគេរៀន6 7ឆ្នាំដែរឬទេគេអត់បានគិតទេដូច្នេះគេយកតែមនុស្សដូចខ្ញុំបានជំនាញអញ្ចឹងគេយកតែមនុស្សដែលបាក់ពួកគេឃើញរូបសម្រស់ស្អាតដែលចេះយកចិត្តយកថ្លើមអ្វីៗដែលទៅលឺក្រមតកែកុននឹងឯងអញ្ចឹងទៅគឺគេឆ្កឹះយកអ្នកនឹងឯងយកមកសម្ដែងទាំងល្ងឹតល្ងុលចេះតែជំរុញទៅហើយចេះតែអ្វីចេះតែថាអញញឹមឲ្យសំបាយល្អតាស្នាឲ្យក្នុងវងកាយភ្នែករបស់ខ្លួនហ្នឹងល្អណាតាក្នុងកាយភ្នែករបស់ខ្លួនហ្នឹងតែបើឲ្យទៅភ្នែកដែលគេចេះគេបានរៀននៅលើពិភពលោកគឺគេសើចគេសើចគេថាកូនយើងការសំដែងយើងឲ្យយើងគឺទៀបណាស់ជាពិសេសការសំដែងនឹងវាគ្មាននិតកម្មនៅក្នុងខ្លួនទៅហើយវាសូនទៅហើយចំពោះភ្នែកខ្ញុំអ្នកបានរៀនខ្ញុំសូមសំណូមពរទៅអ្នកធ្វើភាពយន្តទាំងអស់នៅក្នុងស្រុកសូមឲ្យអ្នកដឹកនាំរឿងប្រមើគិតមកវិញបកក្រោយមកវិញហើយសូមមេត្តាឲ្យតម្លៃទៅលើអ្នកបានរៀនជំនាញជាពិសេសសាលាល្ខោនដែលជាសាលាសំដែងដែលមានបែបបទក្បួនខ្នាតច្បាស់លាស់ត្រឹមត្រូវសូមឲ្យតម្លៃទៅអ្នកដែលគេបានរៀនសូមយកអ្នកនោះជ្រើសរើសអ្នកនោះយកទៅសម្ដែងនេះបានធ្វើឲ្យកុនបានធ្វើឲ្យភាពយន្តនេះវាមានកម្រិតខ្ពស់ប្រជាជនទាំងអស់ដែលនៅក្នុងស្រុកសូមលោកចេះវិនិច្ឆ័យអ្វីដែលជាវប្បធម៌ស្រើបស្រាលអ្វីដែលធ្វើឲ្យយើងនឹងរលាយភ្លើតភ្លើនភ្លេចខ្លួនភ្លេចពណ៌សម្បុរជាតិរបស់យើងនឹងសូមឲ្យងាកមករកអ្វីដែលជារបស់ជាតិអ្វីដែលជាក្បួនខ្នាតអ្វីដែលជាមនុស្សដែលមានតម្លៃនាងហើយនាងកាផៃជាអ្នកសិល្បៈដូចជាអត្តជំនាញសេចក្ដីគុសេចក្ដីគុយើងទីគុយើងតែស្អីទីបើជួយយើងមកហើយយើងមានសន្តិភាព
មួយមួយថាយើងទៅចូលក្នុងបាត់នឹងហើយគេពូនយើងមកគេពូនយើងនេះគេប្រាប់យើងថាចឹងនោះចឹងមួយចឹងមួយនឹងចំណាយតែខ្ញុំខ្ញុំតបជាមួយដោយថាអមេរិកានក្តីបណ្ណាក្តីគេគាត់ទៅប្រាប់យើងនេះគេមើលគេមើលចិត្តយើងគេមើលរឹកយើងលោកខ្ញុំនៅក្នុងបាក់សេតានសួរខ្ញុំទៅធ្វើទៅធ្វើពួកឯងប៉ុន្តែចិត្តខ្ញុំធ្វើទៅជាពួកឯងអត់កើតទេពួកខ្ញុំជាឆាណាអញ្ចឹងបានគេឲ្យរងខ្ញុំមួយទៀតនឹងធ្វើអមបងនៅថែមចាលោកខ្ញុំខ្ញុំលេងរលនេះគេអត់កើតទេនេះគេគាត់លេងរលខ្ញុំអត់កើតទេពួកឯងគ្រួតយកចិត្តយកមែនមែនដូចចិត្តទុកទុកកម្មឯងក៏ទៅកើតតែខ្ញុំមកពុតខ្ញុំពុតឲ្យជុំទៅខ្ញុំទៅអត់កើតទេសំឆ្លាននៅសំរងនេះប្រថាជាមួយបានទេតែយើងនិយាយពីសារអីពេលនោះខ្ញុំទៅខាងនៅតៃវ៉ាន់មុនពីឆ្នាំ1970 តួចិនតៃវ៉ាន់ប្រុសតួស្រីខ្មែរគឺយើងអញ្ចឹងអ្នកដែលគេបានរឿងនោះគេចិនភាសាចិនគេឲ្យសេណារីយ៉ចិនទៅទៅផងសេណារីយ៉ខ្មែររបស់ខ្ញុំហើយយើងមើលឲ្យចូលសិនដល់ឡាពេលយើងទៅសម្ដែងយើងដាក់ទី1គេនិយាយពីអីទី2យើងឆ្លើយទៅវិញស្រីទី3គេឆ្លើយទៅវិញណាបាទចឹងអង្គនិយាយចិនខ្មែរបាទបាទតោះមកទៀតទៅថៃទៅថៃខ្ញុំដំបូងខ្ញុំទៅលេងហើយខ្ញុំនឹងរៀននិយាយបានប្រមាណម៉ាត់ដែរអញ្ចឹងថតមួយសម្បត្តិនេះឆ្នាំ1970តុលាថ្មីទៅនឹងបានថាតុលាថៃថ្មីទៅបានអញ្ចឹងខ្ញុំចូលទៅទទួលជួបតកាយគាត់តកាយឯណាយើងចូលបានហើយតារាភិកថ្មីមួយថ្មីលេងជាមួយគ្នាមកដែរបានចាប់សរសេររឿងគ្រូសាស្ត្រខ្ញុំជាមួយថៃហ្នឹងសរសេររឿងជាមួយគ្នាបានហើយសម្បត្តិនេះទីនេះមានរាជធានី8ហើយនឹងឆ្នាំពេលនោះខ្ញុំអត់ចាំជាថ្លៃទេហើយសម្បត្តិនេះទីនេះបានចែកខ្មែរអញ្ចឹងគាត់និយាយថាខ្ញុំនិយាយខ្មែរហើយមើលទៅឃើញដូចនិយាយគ្នាអញ្ចឹងចា៎ពីព្រោះយើងមើលថារឿងសាច់រឿងនឹងចូលរកហើយចា៎តែចាំទៅយើងខំសម្ដែងឲ្យវាត្រូវទៅមុខនេះតែប៉ុណ្ណោះអញ្ចឹងការសម្ដែងមិនមែនជាការងាយស្រួលទេយើងមើលឃើញស្រួលប៉ុន្តែមិនមែនជាការងាយស្រួលទេក៏ប៉ុន្តែបើសិនជាយើងមិនដាក់អារម្មណ៍មិនដាក់ចិត្តមិនដាក់កាយឲ្យដូចជាកម្មិតក៏យើងថាអត់បានចាមើលទៅឃើញជាធ្វើមិនមែនតែចាស្នេហាយើងអត់ស្នេហាអ្នកនរឯងឬក៏យើងមើលទៅគឺចង់ឈួតម្នាក់ចាតែសារការដាក់អារម្មណ៍ដាក់ចិត្តឲ្យយើងមានដាក់ទៅក្នុងចាហេតុអីម្នាក់បងខ្ញុំស្នេហាស្មារតីជីវិតហេតុអីខ្ញុំទៅតាមទួវៃនេះអានោះក៏យើងថាអារម្មណ៍តាមចាចឹងការសម្ដែងមិនមែនជាការងាយស្រួលទេដូច្នេះបើសិនជាយើងចេះតែអារម្មណ៍គឺទៅបានអរគុណ